ចំពោះអ្នកមិនទាន់បាន Subscribe សូមចុចលើពាក្យ Subscribe ដើម្បីទទួលបានវីដេអូរាល់ថ្ងៃចំពោះទី10ប្រើប័ណ្ណបញ្ជាឈប់ខាត់បង់ទៅលើក្តីទុកតើលោកអ្នកចង់ដឹងពីវិធីរកប្រាក់ពីផ្សារភៀហ៊ុនដែរឬទេប៉ិនណាលោកអ្នកប៉ិនជាចង់ដឹងមិនខុសពីអ្នកដតីរាប់លានអ្នកទៀតអ្វីដែរប្រសិនបើខ្ញុំដឹងពីវិធីដ៏ត្រឹមត្រូវជាលក្ខប៉ិនប្រកបនៅវិធីរកប្រាក់ចំណេញពីផ្សារភៀហ៊ុននោះមិនដឹងជាសិភៅនេះត្រូវលក់ដាច់ភ្លុកទឹកភ្លុកដីកម្រិតណាទេតែទោះជាយ៉ាងណាក៏នៅមានកលលឹះម្យ៉ាងដែលមានអ្នកយកទៅអនុវត្តហើយបានផលល្អរួចមកហើយរឿងនេះមានគេម្នាក់មករៀបរាប់ប្រាប់ឲ្យខ្ញុំដឹងគឺ Charles Robert ដែលមានទីស្នាក់ការផ្ដល់ការប្រឹក្សាភៀហ៊ុននៅអគារលេខ17ផ្លូវ42ភៀខាងកើតក្រុងញូវយ៉កពីដើមខ្ញុំនៅតិចសាសគេរៀបរាប់ខ្ញុំមកញូវយ៉កដំបូងមានប្រាក់ត្រឹមតែ 20,000 ដុល្លារដែលមិត្តភ័ក្ដិឲ្យយកមកបណ្ដាក់ទុនលើផ្សារភៀហ៊ុនខ្ញុំគិតថាខ្ញុំដឹងរឿងផ្សារភៀហ៊ុនបានល្អណាស់តែទីបំផុតខ្ញុំក៏អស់ឡងចង់អស់ទាំងដើមគ្មានសល់សូម្បីតែ1សេនឡើយប៉ិតហើយខ្ញុំរកចំណេញមិនតិចទេពីផ្សារភៀហ៊ុនមួយចំនួនតែក៏នៅតែកិច្ចមិនផុតពីត្រូវខាត់បងអស់រលីងទៅវិញបើជាប្រាក់របស់ខ្ញុំនោះខ្ញុំនឹងមិនពិបាកចិត្តប៉ុន្មានទេបើអធិប្បាយបន្តតែរឿងសំខាន់គឺយកប្រាក់មិត្តភ័ក្ដិមកបំផ្លាញនោះឯងទោះបីជាពួកគេមិនខ្វះខាតរឿងលុយកាក់អ្វីក៏ដោយតែខ្ញុំញញើតនឹងជួបមុខពួកគេបន្ទាប់ពីខ្ញុំឆ្លោះឆ្លួយរឿងទិញភៀកហ៊ុនដល់ថ្នាក់បងខាតបែបនេះខ្ញុំបែរជានឹកឆ្ងល់ព្រោះពួកគេជាម្ចាស់ប្រាក់ទាំងនោះមានចិត្តជាអ្នកកីឡាហើយមើលឃើញក្នុងផ្លូវល្អទៅវិញខ្ញុំបានដឹងច្បាស់ណាស់ថាខ្ញុំរកស៊ីទិញលក់ភៀកហ៊ុនទៅតាមក្បួនបើមិនចំណេញគឺខាតដែលពឹងផ្អែកទៅលើព្រីងវាសនានិងគំនិតអ្នកដតីធ្វើជាគោល H.I. Philip និយាយថាខ្ញុំលេងភៀកហ៊ុនដោយប្រើត្រចៀកតែម្ខាងប៉ុណ្ណោះខ្ញុំចាប់ផ្ដើមពិចារណាពីចំណុចខ្សោយរបស់ខ្លួនហើយតាំងចិត្តថាគ្រានេះខ្ញុំនឹងសិក្សាពីរឿងទិញលក់ភៀហ៊ុននេះឲ្យបានដល់ល្អន់ជាមុនទើបចូលលេងសាជាថ្មីដោយសារតែការខិតខំប្រឹងប្រែងរបស់ខ្ញុំខ្ញុំបានស្គាល់អ្នកលេងហ៊ុនដ៏ពូកែជាក់លាក់ម្នាក់គឺ Bertrand is Castle ខ្ញុំជឿជាក់ថាខ្ញុំមកជាបានដំរេះពីគេនោះមិនតិចទេព្រោះគេធ្លាប់ប្រឡងនឹងផ្សារភៀហ៊ុនតាំងពីយូរមកហើយហើយរកចំណេញបានជារៀងរាល់ឆ្នាំហើយដែលពុំបានមកពីឱកាសឬជោគវាសនាអ្វីដែរខ្ញុំសួរពីមេឃ្លាចង់ដឹងថាតើខ្ញុំតែងហ៊ុនដោយវិធីណាហើយគេប្រាប់ពីគន្លឹះរបស់គេដែលចាត់ទុកថាជាគោលការណ៍សំខាន់បំផុតក្នុងការតែងលក់ហ៊ុនគេនិយាយថាខ្ញុំប្រើវិធីឈប់ខាត់បងដល់អ្នកតែងលក់ភៀកហ៊ុនគ្រប់រូបបើខ្ញុំតែងហ៊ុនឧបមាថាបើភៀកហ៊ុនមានតម្លៃ50ដុល្លារប្រសិនបើតម្លៃចុះថោកពីតម្លៃតែងរហូតដល់ទៅ5ដុល្លារឬខាត5ដុល្លារភៀកហ៊ុននោះត្រូវតែលក់ចេញទៅវិញជាបន្ទាន់កាលបើអ្នកកំណត់លើកម្រិតខាតបង់បានហើយបន្ទាប់មកអ្នកត្រូវកំណត់ទៅលើផលចំណេញវិញម្ដងគឺអ្នកត្រូវកំណត់ឲ្យដឹងថាតើត្រូវលក់វិញនៅពេលចំណេញ10ដុល្លារឬ15ដុល្លារឬ50ដុល្លារតាមវិធីនេះអ្នកនឹងបង់ខាតតិចតែចំណេញច្រើនខ្ញុំយកគោលការណ៍នេះមកអនុវត្តជាបន្តនឹងប្រើបន្តរៀងរហូតមកគឺដោយពឹងផ្អែកទៅលើគោលការណ៍នេះហើយទើបជួយឲ្យខ្ញុំនិងអតិថិជនរបស់ខ្ញុំបានរួចផុតពីការខាតបង់លុយកាក់ជាច្រើនម៉ឺនដុល្លារក្នុងការតែងលក់ភៀកហ៊ុននេះខ្ញុំរកឃើញការពិតមួយថាឈប់ខាតបង់អាចយកទៅប្រើបានជាលទ្ធផលល្អក្នុងករណីផ្សេងផ្សេងច្រើនប្រការក្រៅពីការតែងលក់ភៀកហ៊ុននេះខ្ញុំបានយកទៅប្រើលើក្តីវិបត្តិទុកលំបាកនិងរឿងទូមនោទាំងឡាយដែលកើតមានឡើងចំពោះខ្ញុំហើយក៏បានទទួលផលវិសេសវិសាលណាស់ផលទាំងនោះមានដូចជាខ្ញុំតែងណាត់ទទួលទានអាហារពេលថ្ងៃជាប្រចាំជាមួយមិត្តភ័ក្តិម្នាក់ដែលគេមកមិនសូវទៀងពេលកាលពីមុនគេធ្លាប់ទុកឲ្យខ្ញុំអង្គុយចាំយ៉ាងអន្ទះអន្ទែងដែលប្រសិនបើខ្ញុំទទួលទានមុនប្រហែលជាឆ្អែតពាក់កណ្ដាលពោះទៅហើយទីបំផុតខ្ញុំក៏ដាក់ផែនការថាឈប់ខាត់បងទៅលើក្តីរំខានចិត្តក្នុងការរងចាំគេនោះថាណែបែលខ្ញុំនឹងកំណត់ការខាត់បងដល់ឯងត្រឹមតែ10នាទីប៉ុណ្ណោះបើឯងមកយឺតលើសពី10នាទីមានន័យថាការណាត់គូបទទួលទានបាយត្រូវខ្ញុំប្រវែងចោលទៅក្នុងទឹកហើយខ្ញុំមិនចាំឯងតទៅទៀតឯងត្រឡប់ទៅវិញចុះខ្លួនខ្ញុំផ្ទាល់កាលពីច្រើនឆ្នាំមកហើយមិនដែលគិតរឿងឈប់ខាតបង់ដល់ការស្រណុកសុខស្រួលទោសចរិតភាពកំរោលសេចក្តីកង្វល់ទុកព្រួយសោកសៅនិងវិបត្តិផ្លូវចិត្តរាប់រយចំពោះរបស់ខ្លួនឡើយហេតុអីក៏ខ្ញុំគ្មានបញ្ញាក្នុងការដោះស្រាយទៅលើស្ថានភាពផ្សេងផ្សេងដែលបំផ្លាញក្តីសុខផ្លូវចិត្តដែលគ្រាន់តែប្រាប់ខ្លួនឯងថាណែដែលកានីស៊ីឯង
ខ្វល់ខ្វាយនឹងរឿងនេះច្រើនពេកហើយដែរល្មមគ្រប់គ្រាន់ហើយហេតុអីក៏ខ្ញុំមិនព្រមធ្វើបែបនេះតែទោះជាយ៉ាងណាក៏ដោយខ្ញុំសរសើរខ្លួនឯងត្រង់មានគំនិតខ្លះយ៉ាងតិចក៏មួយមុខជារឿងធំដុំផងហើយក៏ជារបត់មួយដ៏សំខាន់ក្នុងជីវិតរបស់ខ្ញុំដែរនោះគឺរបត់ក្នុងគណៈពេលខ្ញុំសម្លឹងមើលពីក្តីស្រមៃនិងផែនការសម្រាប់អនាគតរបស់ខ្ញុំព្រមទាំងការងាររបស់ខ្ញុំចោះទុនចោះកម្លាំងធ្វើអស់រយៈពេលជាច្រើនឆ្នាំរួចក៏រលាយសូន្យអណ្ដែតតាមខ្យល់ទៅអស់រឿងមានដូចតទៅកាលខ្ញុំអាយុ30ឆ្នាំខ្ញុំបានសម្រេចចិត្តជ្រើសយកការនិពន្ធប្រលោមលោកជាអាជីពប្រចាំជីវិតរបស់ខ្ញុំខ្ញុំចង់ក្លាយជា Frank Doris Jack London ឬ Thomas Hardy ខ្ញុំបានតាំងចិត្តយ៉ាងមោះមុតរហូតដល់សុខចិត្តទៅស្នាក់នៅអឺរ៉ុបអស់2ឆ្នាំការនោះសង្គ្រាមលោកលើកទី1ទើបនឹងបញ្ចប់ទៅថ្មីថ្មីតម្លៃប្រាក់ដុល្លារអាមេរិកមានអត្រាខ្ពស់ជាងធនបត្តិជាក្រដាសដែលគេបោះពុំយ៉ាងច្រើននៅអឺរ៉ុបជីវភាពប្រចាំថ្ងៃនៅទីនោះបើប្រៀបធៀបទៅនឹងជីវភាពនៅអាមេរិកឃើញថាថោកជាងឆ្ងាយណាស់ខ្ញុំចំណាយពេលអស់2ឆ្នាំនៅទ្វីបអឺរ៉ុបដើម្បីផលិតស្នាដៃនិពន្ធពិសេសរបស់ខ្ញុំខ្ញុំដាក់ចំណងជើងថាឈុះហេមៈដែលបង្ហាញឲ្យឃើញពីភាពល្អស្រស់របស់រុក្ខជាតិប៉ុន្តែការឆ្លើយតបរបស់ម្ចាស់គ្រឹះស្ថានបោះពុំផ្សេងផ្សេងក៏គួរឲ្យរងាប្រៀបដូចជាឈុះហេមៈដែលបកផាត់ទាំងសម្លេងសះក្រោះមកវាលទំនាបដាកូតាដូច្នោះដែរពេលឈ្មួញកណ្ដាលចាត់ចែងលក់ស្នាដៃឲ្យគ្រឹះស្ថានបោះពុំបានមកប្រាប់ខ្ញុំថារឿងនេះគ្មានហាងឆេងទេហើយថាខ្ញុំនេះមិនមានទេពកោសលក្នុងការនិពន្ធរឿងប្រឡោមលោកនេះទេខ្ញុំស្ទើរតែគាំងបេះដូងខ្ញុំដើរចេញពីការិយាល័យទៅទួលលក់ស្នាដៃនិពន្ធទាំងក្រកដួលនិយាយមិនចេញប្រសិនបើគាត់នោះយកដំបងមកសំពងក្បាលខ្ញុំក៏វាក្រាន់បើជាងការបែកអំពិលអំពែករបស់ខ្ញុំក្នុងត្រីនោះដែរខ្ញុំវង្វេងវង្វាន់រកថាមិនត្រូវគឺពេលនោះហើយដែលខ្ញុំដឹងខ្លួនច្បាស់ថាខ្ញុំកំពុងឈរនៅត្រង់ផ្លូវបំបែកហើយខ្ញុំត្រូវតែធ្វើការសម្រេចចិត្តដ៏សំខាន់មួយក្នុងជីវិតលើសពីពេលណាណាទាំងអស់តើខ្ញុំគួរធ្វើយ៉ាងដូចម្តេចតើខ្ញុំត្រូវបត់ទៅខាងណាអស់ពេលជាច្រើនអាទិត្យទម្រាំទើបបាត់វង្វេងពេលនោះខ្ញុំមិនធ្លាប់បានឮប្រយោគថាបញ្ឈប់ការខាតបង់ទៅលើក្តីទុកនេះនៅឡើយទេប៉ុន្តែនៅពេលនេះទើបខ្ញុំដឹងថាជីវិតត្រូវប្រើវិធីនេះឯងខ្ញុំចំណាយញើសឈាមដើម្បីនិពន្ធប្រឡោមលោកអស់រយៈពេល2ឆ្នាំដោយគ្មានបានផលអ្វីបន្តិចឡើយតែវាជាការហាត់រៀនមួយដ៏មានតម្លៃខ្ពស់បំផុតព្រោះដោយសារតែការហាត់តៃនិពន្ធសិភៅនេះហើយដែលក្លាយទៅជាដើមទុនសម្រាប់ឲ្យខ្ញុំនិពន្ធសិភៅផ្សេងផ្សេងទៀតនៅពេលក្រោយមកខ្ញុំវិលត្រឡប់មកសហរដ្ឋអាមេរិកចាប់បើកបង្រៀនមុខវិជ្ជាផ្សេងផ្សេងដល់ថ្នាក់បំពេញវិជ្ជាជាបន្តប្រើពេលទំនេរសរសេរជីវប្រវត្តិបុគ្គលសំខាន់ផ្សេងផ្សេងនិពន្ធសិភៅពុំមែនជាប្រឡោមលោកដូចជាសិភៅលោកអ្នកកំពុងអាននេះជាដើមលោកអ្នកដឹងទេថាតើខ្ញុំរីករាយចំពោះការសម្រេចចិត្តនោះទេគឺមិនត្រឹមតែរីករាយប៉ុណ្ណោះទេរាល់ពេលដែលខ្ញុំនឹកដល់ការសម្រេចចិត្តនោះខ្ញុំកើតក្តីសោមនស្សប្រៀបដូចជាខ្ញុំបានលោតកញ្ឆេងយ៉ាងភ្លើតភ្លើននៅកណ្ដាលថ្នល់ដូច្នោះខ្ញុំសូមសារភាពដោយស្មោះថាខ្ញុំមិនដែលមានវិបដិសារីសូម្បីតែមួយថ្ងៃឬមួយម៉ោងសម្រាប់ការຕົកលើរឿងដែលខ្ញុំបានខ្លៅទៅជាធំឬ HDTP អ្វីនោះទេគេត្រីមួយអស់មួយសតវត្សមកហើយគណៈពេលសត្វទីទុយស្រែកយំយ៉ាងក្រលួចនៅក្នុងព្រៃតាមឆ្នេរសមុទ្រ Walden Point Henry Toro បានជ្រលក់ស្រាបកាធ្វើពីរោមកងោចូលទៅក្នុងទឹកមឹកដែលគេផលិតដោយខ្លួនឯងរួចកត់ត្រាទៅក្នុងសៀវភៅកំណត់ហេតុរបស់គេថារបស់ខ្លះមានតម្លៃស្មើជីវិតជីវិតដែលត្រូវរងទុក្ខខ្លោចផ្សាគឺជាផលតបស្នងពីរបស់នោះមកលើបច្ចុប្បន្នឬនៅពេលដ៏យូរអង្វែងទៅមុខឬអាចបកស្រាយជាអត្ថន័យបែបងាយងាយថាគឺមនុស្សល្ងង់ខ្លៅបំផុតដែលហ៊ានទិញរបស់មួយចំនួនក្នុងតម្លៃខ្ពស់កប់ពពកស្មើនឹងជីវិតរបស់ខ្លួនរឿងទាំងនេះធ្លាប់កើតមកលើ Dilbert និង Sol Levan រួចមកហើយគេទាំងពីរជាអ្នកប៉ិនប្រសពខាងនិពន្ធទំនុកច្រៀងនិងទំនុកភ្លេងឲ្យព្រោះរំដំគួរឲ្យចាប់ចិត្តតែគេបែរជាគ្មានតម្រេះក្នុងការសាងសុភមង្គលដល់ជីវិតខ្លួនឯងឲ្យស្រស់បំព្រងដោយដូរតន្ត្រីនោះសោះគេរួមគ្នាបង្កើតឈុតឆាកអូបេរ៉ាដ៏មានមន្តស្នេហ៍បំពេអារម្មណ៍ដល់មនុស្សទូទាំងពិភពលោកឲ្យកើតអារម្មណ៍សុខមនោរម្យតែអ្នកទាំងពីរនេះបែរជាមិនអាចទប់ស្កាត់ភាពទោសៈមោហៈរបស់ខ្លួនប្រើជីវិតយ៉ាងរវិញជូរចត់អស់ជាច្រើនឆ្នាំទៅលើរឿងអត់ប្រយោជន៍គឺរឿងតម្លៃកំរាលព្រំតែមួយផ្ទាំងប៉ុណ្ណោះដ
ដំណើររឿងនោះគឺសូលីវ៉ាន់ទិញកំរាលព្រំមួយផ្ទាំងយកមកប្រើនៅក្នុងរោងល្ខោនដែលអ្នកទាំងពីរចូលហ៊ុនគ្នាទិញពេលភេកីម្ខាងគឺឌីលបឺតបានឃើញវិក័យប័ត្រតម្លៃព្រំនេះថ្លៃកប់ក្រោមក៏ច្រឡោតតូនតាងមួយរំពេចគេក៏ប្តឹងប្រដៅគ្នាដល់តុលាការអំពីតម្លៃព្រំនេះហើយក៏ឈប់និយាយរកគ្នាអស់មួយជីវិតពេលសូលីវ៉ាន់និពន្ធបတ်ភ្លេងបានក៏ផ្ញើតាមប៉ុស្តិ៍ទៅឲ្យជីលបឺតលូជីលបឺតតែងទំនុកច្រៀងតម្រូវគ្នារួចហើយគេក៏ផ្ញើតាមប៉ុស្តិ៍ដូចគ្នាត្រឡប់មកឲ្យសូលីវ៉ាន់វិញថ្ងៃមួយទស្សនិកជនបានសំណូមពរឲ្យគេទាំងពីរបង្ហាញខ្លួនលើឆាកទាំងពីរនាក់គេក៏ឡើងមកឈរម្នាក់មួយជ្រុងហើយបែរទៅរកទិសផ្ទុយគ្នាព្រោះដើម្បីជៀសវាងកុំឲ្យឃើញមុខគ្នាគេទាំងពីរគ្មានគំនិតអំពីឈប់ខាតបង់ទៅលើភាពសៅមងនេះនៅឡើយប្រៀបដូចជាលីនខូលធ្លាប់អនុវត្តរួចមកហើយការគ្រាមួយក្នុងពេលមានសង្គ្រាមបំបែករដ្ឋសមមិត្តរបស់លីនខូលម្នាក់បានពោលពាក្យប្រមាថមើលងាយភេកីម្ខាងទៀតដោយសេចក្តីខឹងសម្បាទើបលីនខូលនិយាយថាលោកក្រៅក្រហាយជាងខ្ញុំទៅទៀតជួនកាលអាចមកពីខ្ញុំមានអារម្មណ៍ពុះពារតែជាងលោកព្រោះខ្ញុំមិនដែលគិតថាការខឹងសម្បានាំឲ្យកើតប្រយោជន៍អ្វីឡើយមនុស្សយើងគ្មានពេលវេលាគ្រប់គ្រាន់ក្នុងការចំណាយចោលពាក់កណ្ដាលនៃជីវិតសម្រាប់ការទាស់តែងគ្នានោះទេអ្នកណាក៏ដោយឲ្យតែឈប់វាយប្រហារមកលើខ្ញុំខ្ញុំក៏នឹងបំភ្លេចអតីតកាលដែលគេធ្លាប់មានគំនិតជាសត្រូវជាមួយនឹងខ្ញុំអស់ទៅវិញហើយខ្ញុំចង់ឲ្យអ៊ំជារីរបស់ខ្ញុំអ៊ំស្រីអ៊ីដិនមានចិត្តទូលំទូលាយរីករាយលើកលែងទោសដោយលីនខូននេះផងចង់អ៊ំស្រីអ៊ីដិននិងអ៊ំប្រុសហ្វ្រាំងរស់នៅលើចំការដែលដាក់បញ្ចាំជាចំការដែលគ្មានជីជាតិដោះពេញទៅដោយស្មៅក្រាស់ខ្មឹកនិងរំដៅក្រហេងក្រហូបជីវិតរបស់អ៊ំទាំងពីររស់នៅយ៉ាងលំបាកលំបិនមុននឹងចាយមួយកាក់មេសេនក៏ត្រូវតែគិតហើយគិតទៀតប៉ុន្តែអ៊ំស្រីអ៊ីដិនចង់តុបតែងផ្ទះដែលទៅទេស្អាតនោះដោយវាំងននបង្អួចពី3ផ្ទាំងនិងវត្ថុតុបតែងមួយចំនួនគាត់ក៏ទៅទិញជឿយករបស់ខ្ជះខ្ជាយទាំងនោះមកពីហាង Dan Eversoul នៅក្រុង Rivel រដ្ឋ Missouri អ៊ំប្រុស Frank ក៏កើតក្តីព្រួយបារម្ភក្រែងគ្មានប្រាក់យកទៅដោះបំណុលដែលជាធម្មតាអ្នកស្រីចំការក្រីក្រតែងតែមានការលំបាកក្នុងការសងបំណុលទើបគាត់លួចខ្សឹបប្រាប់ Dan Eversoul ថាពីថ្ងៃនេះតទៅសូមកុំឲ្យអ៊ំ Eden តែងទំនិញជឿថែមទៀតក្រោយមកអ៊ំ Eden ដឹងរឿងនេះក៏ផ្ទុះកំហឹងឡើងហើយចង់គំនុំលើរឿងនេះបន្តរហូតដល់ជិត50ឆ្នាំខ្ញុំធ្លាប់លើអ៊ំ Eden រៀបរាប់រឿងនេះប្រាប់ខ្ញុំមិនមែនតែម្ដងទេគឺរាប់មិនអស់ចុងក្រោយបងអស់ពេលអ៊ំ Eden រៀបរាប់រឿងនេះប្រាប់ខ្ញុំគាត់អាយុជិត80ទៅហើយខ្ញុំនិយាយប្រាប់គាត់ថាម៉ាក់អ៊ំអើយប៉ាអ៊ំ Frank គាត់ខុសមែនព្រោះគាត់មិនគិតមុខគិតមាត់ឲ្យម៉ាក់អ៊ំតែសូមម៉ាក់អ៊ំពិចារណាសិនថាម៉ាក់អ៊ំរអ៊ូទាំងរឿងនេះតាំងពីថ្ងៃកើតរឿងអស់ពេលជិតកន្លះសតវត្សទៅហើយវាគួរខើលើពីអំពើរបស់អ៊ំ Frank ឆ្ងាយមែនទេអ៊ំខ្ញុំនិយាយបែបលេងបន្លំមែនអ៊ំស្រី Eden រក្សាទុកនៅគំនុំគុំគួននិងភាពល្វីងជូចត់ដោយតម្លៃដ៏ថ្លៃបំផុតដែលមានការដោះដូរជាមួយនឹងសេចក្តីសុខចិត្តរបស់គាត់កាល Benjamin Franklin អាយុ7ឆ្នាំគាត់បានប្រព្រឹត្តកំហុសម្យ៉ាងដែលធ្វើឲ្យគាត់ចងចាំពេញមួយជីវិតកាលនោះគាត់ចង់បានកញ្ចែផ្លុំយ៉ាងខ្លាំងថ្ងៃមួយគាត់ទៅដល់ហាងលក់ល្បែងលេងដែលក្តីរំភើបរួចដាក់កាក់ស្ពាន់មួយកំភ្លុះទៅលើតុអ្នកគិតលុយហើយប្រាប់ម្ចាស់ហាងឲ្យយកកញ្ចែផ្លុំមួយមកឲ្យដោយមិនសួរពីតម្លៃអ្វីឡើយបានកញ្ចែហើយខ្ញុំក៏ត្រឡប់មកផ្ទះវិញគេសរសេរសម្បត្តិផ្ញើទៅឲ្យមិត្តម្នាក់កាលពី7ឆ្នាំមកហើយខ្ញុំកាន់កញ្ចែដើរផ្លុំពេញផ្ទះដោយក្តីត្រេកអរដែលបានធ្វើជាម្ចាស់កម្មសិទ្ធិរបស់វានេះតែក្រោយមកបងប្រុសនិងបងស្រីរបស់គេដឹងថាគេទិញកញ្ចែថ្លៃហួសពីតម្លៃពិតរបស់វាហើយរួចគេនាំគ្នាសើចចំអកយ៉ាងក្អាក់ក្អាយបិនចាមិនសរសេររៀបរាប់ទៀតថាខ្ញុំក៏យំហូរឡើងព្រោះតែតូចចិត្តច្រើនឆ្នាំកន្លងមកបិនចាមិនបុគ្គលល្បីល្បាញលើលោកជាឯកអគ្គរដ្ឋទូតប្រចាំប្រទេសបារាំងនៅតែចាំរឿងដែលគេទិញកញ្ចែថ្លៃជាងធម្មតាដែលធ្វើឲ្យគេលំបាកចិត្តលើសពីការទទួលសេចក្តីសុខពីការផ្លុំកញ្ចែទៅទៀតតែកំហុសគ្រានោះថ្លៃជាមេរៀនដែលមានតម្លៃថោកបំផុតរបស់គេលុះពេលខ្ញុំធំឡើងគេរៀបរាប់បានពិចារណាយ៉ាងជាក់លាក់ទៅព្រមទាំងបានសង្កេតឃើញការប្រព្រឹត្តរបស់មនុស្សទូទៅខ្ញុំរកឃើញថាមានមនុស្សច្រើនបំផុតដែលបងថ្លៃកញ្ចែលើសពីតម្លៃពិតឬបើនិយាយដោយខ្លីខ្ញុំសង្កេតឃើញថាក្តីទុកលំបាករបស់មនុស្ស
ការឡើងដោយការប្រមាលតម្លៃលើរបស់ផ្សេងផ្សេងមិនបានត្រឹមត្រូវពោលគឺបងថ្លៃកញ្ចែលើសពីតម្លៃពិតនេះឯង Dilbert និង Sullivan ក៏បងថ្លៃកញ្ចែផ្លុំលើសពីតម្លៃពិតអ៊ំស្រី Eden ក៏បងថ្លៃកញ្ចែផ្លុំលើសពីតម្លៃពិត Dale Carnegie ក៏ដូចគ្នាច្រើនលើច្រើនសារមកហើយLeo Tolstoy ជាអ្នកនិពន្ធសៀវភៅប្រលោមលោកពីរក្បាលដ៏ល្បីរន្ទឺលើលោកគឺសង្គ្រាមនិងសន្តិភាពនិង Anna Karenina ក៏តែងថ្លៃដូចគ្នាដែរសៀវភៅបទានក្រមអង្គសិក្លូពីឌីយ៉ា Britannica បានរៀបរាប់ថា Leo Tolstoy នៅ20ឆ្នាំចុងក្រោយនៃជីវិតអាចជាមនុស្សដែលទទួលការគោរពខ្លាំងបំផុតលើលោកគឺពីគ្រិស្តសករាជ1890ដល់1910មានមហាជនដែលលើកដំកើងស្នាដៃរបស់គាត់នាំគ្នាធ្វើដំណើរមកពីគ្រប់ទិសទីរកជួបគាត់ដល់ផ្ទះដើម្បីបានឃើញមុខដោយផ្ទាល់បានលើកសម្លេងដោយផ្ទាល់ឬចាប់ជាយអាវរបស់គាត់ពាក្យសម្ដីគ្រប់ប្រយោគដែលគាត់និយាយចេញមកត្រូវគេកត់ត្រាចូលក្នុងសៀវភៅប្រៀបដូចជាបំណុលស័ក្តិសិទ្ធិប៉ុន្តែសម្រាប់ជីវិតរស់នៅដោយទូទៅតុលស្តយក្នុងអាយុ70ឆ្នាំមានការទទួលខុសត្រូវតែជាង Franklin កាលអាយុ7ឆ្នាំទៅទៀតតុលស្តយជាមនុស្សខ្វះការទទួលខុសត្រូវម្នាក់ដ៏គួរឲ្យអាណិតខ្ញុំសូមបកស្រាយបង្ហាញពីការអះអាងរបស់ខ្ញុំនេះតុលស្តយបានរៀបរាប់ជាមួយនារីដែលខ្លួនស្រឡាញ់សមតាមបំណងប្រាថ្នាគូស្វាមីទាំងពីរនេះរួមរស់ជាមួយគ្នាប្រកបដោយក្តីសុខបំផុតរហូតនាំគ្នាលុតជង្គង់បន់ស្រន់ព្រះជាម្ចាស់ឲ្យខ្លួនមានអាយុយឺនយូររួមទាំងឲ្យទទួលក្តីសុខមនោរម្យដូចរស់នៅឋានសួគ៌ដោយតាមដែលខ្លួនកំពុងទទួលបានសពថ្ងៃប៉ុន្តែភរិយាតុលស្តយជានារីប្រចាំច្រើនតែងខ្លែងបន្លំខ្លួនជាអ្នកស្រុកតាមស៊ើបមើលពីទង្វើរបស់ប្តីនិងរហូតពេលខ្លះតាមមកដល់ក្នុងព្រៃទីបំផុតអ្នកទាំងពីរក៏ទាស់តែងគ្នាយ៉ាងខ្លាំងក្តីប្រចាំរបស់ភរិយាតុលស្តយមានកម្រិតធ្ងន់ធ្ងរដល់ថ្នាក់សំបីតែកូនស្រីរបស់ខ្លួនក៏គាត់ប្រចាំដាក់ដែរហើយធ្លាប់យកកំភ្លើងបាញ់រូបថតកូនខ្លួនឯងធ្លុះធ្លាយអស់គាត់ធ្លាប់ដេកនៅនៀននឹងកំរាលកាន់ដបអាភៀនសឹកចំបបោមាត់ហើយគំរាមថានឹងសម្លាប់ខ្លួនឯងដោយផឹកទឹកអាភៀននេះខណៈពេលនោះកូនកូនបាននាំគ្នាស្រែករហូតយំនៅជ្រុងម្ខាងដោយសេចក្តីភ័យខ្លាចតើលោកអ្នកដឹងទេថាតើតុលស្តយគាត់ធ្វើដោយម្ដេចគាត់វាយគំនិតរបស់របរក្នុងផ្ទះអស់យ៉ាងច្រើនខ្ញុំមិនបន្ទោសគាត់ទេព្រោះគាត់ត្រូវគេបញ្យុឲ្យខឹងទាល់តែទ្រាំមិនបានតែខ្ញុំបន្ទោសគាត់ត្រង់គាត់ប្រព្រឹត្តធ្ងន់ធ្ងរជាងនេះច្រើនដងទៅទៀតគឺគាត់សរសេរហេតុការណ៍ផ្សេងៗនៅក្នុងសៀវភៅកំណត់ហេតុប្រចាំថ្ងៃដែលមានសតែជាការទម្លាក់កំហុសថារឿងទាំងអស់កើតឡើងពីភរិយាតែម្ខាងតែម្នាក់ឯងនោះគឺកញ្ចែផ្លុំមួយនោះឯងចេតនារបស់គាត់ក្នុងការសរសេរនេះគឺដើម្បីឲ្យអ្នកចំនួនក្រោយអាណិតគាត់ហើយបន្ទោសភរិយាគាត់នោះឯងតើលោកអ្នកដឹងទេថាភរិយារបស់គាត់ឆ្លើយតបនឹងទង្វើនេះដោយម្ដេចខ្លះប៉ិតណាស់គាត់ហៃសុភៅកំណត់ត្រានោះបោះចូលទៅក្នុងភ្លើងទាល់តែខ្ទេចរួចក៏ចាប់ផ្ដើមសរសេរកំណត់ត្រារបស់គាត់វិញម្ដងហើយគាត់សរសេរដែលហេតុផលបង្ហាញឲ្យឃើញថាតុលស្តយគឺជាជើងបន្លែបន្លំលើសពីនេះទៅទៀតគាត់បាននិពន្ធសុភៅមួយក្បាលឲ្យមានចំណងជើងថាកំហុសអ្នកណាព្រមទាំងគូរូបប្តីរបស់គាត់ឲ្យទៅជាបិសាចដ៏សាហាវប្រចាំគ្រួសារឯរូបគាត់គឺជាអ្នកលះបង់និងអ្នកអត់ធ្មត់ប្រៀបដូចជាអ្នកកាន់សាលដូច្នោះនោះគឺជាទង្វើឥតប្រយោជន៍ពិតមែនទេអស់ទៅតើលោកអ្នកដឹងទេថាហេតុអីទើបប្តីប្រពន្ធមួយគូនេះបានកែប្រែគេហដ្ឋាននៃក្តីសុខឲ្យខ្លាយទៅតាមដែលតុលស្តយដាក់ឈ្មោះថាពេតឈួតតាមពិតមានហេតុផលជាច្រើនប្រការប្រការមួយនៃហេតុផលទាំងឡាយនោះគឺគេទាំងពីរប្រាថ្នាខ្លាំងបំផុតឲ្យលោកអ្នកនិងរូបខ្ញុំជួយធ្វើសះស្បើយពួកយើងដែលជាអ្នកចំនួនក្រោយតើនាំគ្នាស្រែកប្រហោយំថាអ្នកណាខុសអ្នកណាត្រូវដូច្នោះឬគ្មានផ្លូវទេម្នាក់ម្នាក់សុទ្ធតែមានកិច្ចការរវល់ពីបញ្ហាជីវិតរៀងៗខ្លួនគ្មានពេលទៅកាត់ក្តីឬប្តីប្រពន្ធមួយគូនេះទេសំបីតែមួយនាទីក៏ដោតនោះគឺជាតម្លៃដ៏ខ្ពស់ខ្លាំងណាស់ដែលអ្នកទាំងពីរបងទៅលើថ្ងៃកញ្ចែផ្លុំមួយនោះអ្នកទាំងពីរចាំបាច់ត្រូវតែរស់នៅជាមួយគ្នាទាំងគ្មានក្តីសុខប្រៀបដូចជារស់នៅក្នុងឋានរក់រហូត50ឆ្នាំបន្ទាប់មកគឺព្រោះគេមិនចេះប្រើពាក្យឈប់ខាតបងហើយម្នាក់ម្នាក់មិនចេះថ្លឹងថ្លែងឲ្យបានដល់អន់អំពីតម្លៃនៃរបស់ផ្សេងផ្សេងដែលអ្នកទាំងពីរគួរតែនិយាយថាយើងឈប់ខាត់បងអំពីរឿងនេះទៅល្អជាងយើងបំផ្លាញក្តីសុខខ្លួនឯងអស់ច្រើនពេកហើយល្មមហើយប៉ណ្ណឹងបានហើយខ្ញុំមានជំនឿថាគន្លឹះសំខាន់បំផុតដែលអាចនាំក្តីសុខផ្លូវចិត្តដល់ពិតប្រាកដមកផ្ដល់ឲ្យគឺការចេះប៉ាន់ប្រមាណមើលពីតម្លៃផ្សេងផ្សេងឲ្យបានសមរម្យហើយខ្ញុំជឿថាការប្រើវិធីនេះអាចកម្ចាត់ក្តីទុកផ្សេងផ្សេងភ្លាមភ្លាមឲ្យអស់ពាក់កណ្ដាលការប៉ាន់ស្មានប្រមាណនេះត្រូវតែពឹងទៅលើតម្លៃនៃក្តីសុខស្ងប់នៃជីវិត
ធ្វើជាគោលហេតុនេះដើម្បីកម្ចាត់និស័យឲ្យប្រសពទុកកុំឲ្យវាបំផ្លាញយើងមានគោលការណ៍តាមប្រការដូចតទៅនៅពេលអ្នកពុំមានក្តីសុខនៅក្នុងចិត្តទេអ្នកត្រូវសួរខ្លួនឯងនៅសំណួរ3ប្រយោគខាងក្រោម1អ្វីដែលធ្វើឲ្យខ្ញុំកើតទុកយ៉ាងធំនៅពេលនេះតើវាធ្ងន់ធ្ងរកម្រិតណា2ខ្ញុំនឹងប្រើប័ណ្ណបញ្ជាឈប់ខាតបង់ហើយបំភ្លេចទុកវិបត្តិនេះចេញទោះបីជាវាកើតឡើងដល់កម្រិតណាក៏ដោយ3ខ្ញុំគួរបង់ថ្លៃប៉ិតរបស់កញ្ចែផ្លុំប៉ុន្មានតើខ្ញុំបង់ថ្លៃច្រើនជ្រុលពេកដែរឬទេសូមរង់ចាំស្ដាប់ភាគបន្ត